នៅថ្ងៃទី12ខែកក្កដាឆ្នាំ2024ជាខួប12ឆ្នាំនៃមរណភាពអ្នកអង្គាមហាភក្តីសប្បុរសភូគាធិបតីហ៊ុននៀងឪពុករបស់សម្តេចតេជោហ៊ុនសែនគូបញ្ជាក់ថាអ្នកអង្គាមហាភក្តីសប្បុរសភូគាធិបតីហ៊ុននៀងកើតនៅថ្ងៃទី27ខែ8ឆ្នាំ1923និងបានទទួលមរណភាពនៅថ្ងៃទី12ខែ7ឆ្នាំ2013ក្នុងជំន ਵੀ យុ90ឆ្នាំថ្ងៃទី12ខែកក្កដាឆ្នាំ2024ជាថ្ងៃខួប12ឆ្នាំពោល12កក្កដា2013ដល់12កក្កដា2024នៃមរណភាពរបស់អ្នកឧកញ៉ាមហាភក្តីសប្បុរសភូគាធិបតីហ៊ុននៀងឪពុករបស់សម្តេចតេជោហ៊ុនសែនប្រធានប្រសភាកម្ពុជានិងជាអតីតនាយករដ្ឋមន្ត្រីដោយក្តីអាឡោះអាល័យចំពោះអ្នកមានគុណសម្តេចតេជោហ៊ុនសែននៅថ្ងៃខួប12ឆ្នាំនេះបានបង្ហោះវីដេអូចម្រៀងមួយបទបង្ហាញពីទស្សនភាពពីបនសពរបស់អ្នកឧកញ៉ាមហាភក្តីសប្បុរសភូគាធិបតីហ៊ុននៀងគួរបញ្ជាក់ថាអ្នកឧកញ៉ាមហាភក្តីសប្បុរសភូគាធិបតីហ៊ុននៀងកើតនៅថ្ងៃទី27ខែសីហាឆ្នាំ1923និងបានទទួលមរណភាពកាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2013ក្នុងជំន ਵੀ យុ90ឆ្នាំកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា